លូកាជំពូក5ថ្ងៃមួយព្រះយេស៊ូវគង់នៅមាត់បឹងកេណេសារ៉េតមានបណ្ដាជនជាច្រើនប្រជិតគ្នានៅជុំវិញព្រះអង្គដើម្បីស្ដាប់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គទតឃើញទុកពីរចតនៅមាត់ច្រាំងរីឯអ្នកនេសាទនាំគ្នាចុះទៅលាងអួនរបស់គេព្រះយេស៊ូវយាងចុះទៅក្នុងទុករបស់លោកស៊ីម៉ូនរួចទ្រង់សុំឲ្យគាត់ចេញទុកទៅឆ្ងាយពីច្រាំងបន្តិចព្រះអង្គគង់បង្រៀនបណ្ដាជនពីក្នុងទុកនោះលុះព្រះអង្គបង្រៀនគេចប់ហើយទ្រង់មានព្រះបន្ទូលទៅកាន់លោកស៊ីម៉ូនថាចូលបង្ហោះទូកទៅទឹកជ្រៅរួចនាំគ្នាទម្លាក់អួនចុះលោកស៊ីម៉ូនតបទៅព្រះយេស៊ូវវិញថាលោកគ្រូយើងខ្ញុំបានអស់អួនពេញមួយយប់ហើយអត់បានត្រីសោះប៉ុន្តែបើលោកគ្រូមានប្រសាសន៍ដូច្នេះខ្ញុំនឹងទម្លាក់អួនតាមពាក្យរបស់លោកគ្រូគេក៏ទម្លាក់អួនទៅក្នុងទឹកជាប់ត្រីយ៉ាងច្រើនស្ទើរតែធ្លាយអួនគេបក់ដៃហៅមិត្តភក្តិដែលនៅក្នុងទូកមួយទៀតឲ្យមកជួយពួកនោះមកដល់ជួយចាប់ត្រីដាក់ពេញទូកទាំងពីរស្ទើរតែនឹងលិចពេលលោកសេម៉ូនពេត្រុសឃើញដូច្នោះគាត់ក្រាបទៀបព្រះបាទទៀបព្រះយេស៊ូវទូលព្រះអង្គថាព្រះអង្គម្ចាស់អើយសូមយាងឲ្យឆ្ងាយពីទូកបង្គំទៅព្រោះទូកបង្គំជាមនុស្សបាបលោកសេម៉ូននិយាយដូច្នេះព្រោះគាត់នឹងអស់អ្នកដែលនៅជាមួយភ័យស្ញប់ស្ញែងជាខ្លាំងនៅពេលបានឃើញត្រីច្រើនយ៉ាងនេះរីឯលោកយ៉ាកុបនិងលោកយ៉ូហានជាកូនលោកសេបេដេដែលនេសាទរួមជាមួយលោកសេម៉ូនក៏មានចិត្តដូច្នោះដែរប៉ុន្តែព្រះយេស៊ូវមានព្រះបន្ទូលទៅលោកសេម៉ូនថាកុំខ្លាចអីពីពេលនេះទៅមុខអ្នកនឹងនេសាទមនុស្សវិញពេលទូកទៅដល់មាត់ច្រាំងវិញគេបោះបង់របស់របរទាំងអស់ចោលរួចនាំគ្នាដើរតាមព្រះយេស៊ូវទៅព្រះយេស៊ូវគង់នៅក្នុងក្រុងមួយមានមនុស្សឃ្លងម្នាក់ឃើញព្រះអង្គគាត់ចូលមករកហើយក្រាបថ្វាយបង្គំអោនមុខដល់ដីទូលព្រះអង្គថាលោកម្ចាស់ប្រសិនបើលោកមិនយល់ទាស់ទេសូមប្រោសខ្ញុំព្រះបាទឲ្យបានជាស្អាតបរិសុទ្ធផងព្រះយេស៊ូវលោកប្រហោះទៅពាល់គាត់ទាំងមានព្រះបន្ទូលថាខ្ញុំយល់ព្រមហើយចូលឲ្យបានជាស្អាតបរិសុទ្ធចុះរំពេចនោះមនុស្សឃ្លងក៏បានជាស្អាតបរិសុទ្ធភ្លាមព្រះយេស៊ូវមានព្រះបន្ទូលហាមគាត់ថាកុំនិយាយប្រាប់នរណាឲ្យដឹងឡើយផ្ទុយទៅវិញត្រូវទៅបង្ហាញខ្លួនដល់លោកបូជាចារ្យហើយថ្វាយដង្វាយដោយលោកម៉ូសេបានបង្គាប់ទុកដើម្បីជាសក្ខីភាពបញ្ជាក់ថាអ្នកបានជាស្អាតបរិសុទ្ធមែនព្រះកិត្តិនាមរបស់ព្រះយេស៊ូវល្បីសុសសាយកាន់តែខ្លាំងឡើងខ្លាំងឡើងមហាជនជាច្រើនមកជួបជុំគ្នាស្ដាប់ព្រះអង្គព្រមទាំងសូមព្រះអង្គប្រោះឲ្យខ្លួនបានជាពីជំងឺផ្សេងផ្សេងផងរីឯព្រះយេស៊ូវវិញព្រះអង្គយាងទៅទីស្ងាត់ដើម្បីអធិដ្ឋានថ្ងៃមួយព្រះយេស៊ូវកំពុងតែបង្រៀនបណ្ដាជនមានពួកខាងគណៈផារ៉ាស៊ីនិងអ្នកប្រាជ្ញខាងវិន័យអង្គុយស្ដាប់ព្រះអង្គដែរអ្នកទាំងនោះធ្វើដំណើរមកពីភូមិនានាក្នុងស្រុកកាលីលេស្រុកយូដានិងពីក្រុងយេរូសាឡឹមព្រះយេស៊ូវប្រកបដោយឫទ្ធានុភាពរបស់ព្រះអម្ចាស់ទ្រង់ប្រោះអ្នកជំងឺឲ្យបានជាពេលនោះស្រាប់តែមានគេសែងមនុស្សខ្វិនដៃខ្វិនជើងម្នាក់មកដល់គេមានបំណងនាំអ្នកខ្វិននោះចូលទៅជិតព្រះយេស៊ូវប៉ុន្តែដោយមានមនុស្សច្រើនពេកគេពុំអាចចូលទៅជិតព្រះអង្គបានឡើយដូច្នេះគេក៏សែងអ្នកជំងឺឡើងទៅលើដំបូលផ្ទះបកក្បឿងសម្រោតគាត់ចុះមកកណ្ដាលចំណោមមនុស្សនៅចំពីមុខព្រះយេស៊ូវពេលព្រះយេស៊ូវឆ្វេងយកជំនឿរបស់អ្នកទាំងនោះទ្រង់មានព្រះបន្ទូលទៅកាន់អ្នកពិការថាអ្នកអើយខ្ញុំអត់ទោសឲ្យអ្នករួចពីបាបហើយពួកអាចារ្យនិងពួកខាងគណៈផារ៉ាស៊ីឮដូច្នោះរិះគិតក្នុងចិត្តថាអ្នកនេះមានឋានៈអ្វីបានជាហ៊ានពលពាកប្រមាថព្រះជាម្ចាស់ដូច្នេះក្រៅពីព្រះជាម្ចាស់មួយព្រះអង្គតើអ្នកណាអាចអត់ទោសឲ្យមនុស្សរួចពីបាបបានព្រះយេស៊ូវឆ្វេងយល់ចិត្តគំនិតអ្នកទាំងនោះទើបទ្រង់មានព្រះបន្ទូលទៅគេថាហេតុអ្វីបានជាអ្នករាល់គ្នារិះគិតដូច្នេះបើខ្ញុំប្រាប់អ្នកពិការនេះថាខ្ញុំអត់ទោសឲ្យអ្នករួចពីបាបហើយឬថាចូលក្រោកឡើងដើរទៅចុះតើឃ្លាមួយណាស្រួលនិយាយជាងប៉ុន្តែខ្ញុំចង់ឲ្យអ្នករាល់គ្នាដឹងថាបុត្រមនុស្សមានអំណាចនឹងអត់ទោសឲ្យមនុស្សនៅក្នុងលោកនេះរួចពីបាបបានព្រះអង្គក៏ងាកទៅរកអ្នកខ្វិនហើយមានព្រះបន្ទូលថាចូលក្រោកឡើងយកក្រែស្នៃរបស់អ្នកដើរទៅផ្ទះវិញទៅរំពេចនោះ
អ្នកខ្វិនក្រោកឡើងនៅមុខមនុស្សទាំងអស់រួចយកក្រែស្នែងដែលគេសាញ់ខ្លួនមកដើរត្រឡប់ទៅផ្ទះវិញទាំងលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ផងអស់អ្នកដែលនៅទីនោះស្លុតស្មារតីគ្រប់គ្នាហើយលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់គេភ័យខ្លាចជាខ្លាំងក៏និយាយគ្នាថាថ្ងៃនេះយើងបានឃើញហេតុការណ៍ចម្លែកអស្ចារ្យមែនបន្ទាប់មកព្រះយេស៊ូវយាងចាក់ចេញពីទីនោះទ្រង់ទតឃើញអ្នកទាពុនម្នាក់ឈ្មោះលេវីអង្គុយនៅកន្លែងយកពុនព្រះអង្គមានព្រះបន្ទូលទៅគាត់ថាសូមអញ្ជើញមកតាមខ្ញុំលោកលេវីក្រោកឡើងទុកកិច្ចការទាំងអស់ចោលហើយដើរតាមព្រះយេស៊ូវទៅលោកលេវីបានរៀបចំពិធីជប់លៀងមួយយ៉ាងធំថ្វាយព្រះអង្គនៅផ្ទះរបស់លោកមានអ្នកទាពុនព្រមទាំងមនុស្សអាទិត្យជាច្រើនចូលរួមជាមួយដែរពួកខាងគណៈផារ៉ាស៊ីនិងពួកអាចារ្យពីគណៈផារ៉ាស៊ីទោះចិត្តយ៉ាងខ្លាំងគេនិយាយទៅកាន់ក្រុមសិស្សរបស់ព្រះអង្គថាហើយអ្វីបានជាអ្នករាល់គ្នាបរិភោគជាមួយអ្នកទាពុននិងមនុស្សបាបដូច្នេះព្រះយេស៊ូវតបទៅគេថាមនុស្សមានសុខភាពល្អមិនត្រូវការគ្រូពេទ្យឡើយមានតែអ្នកជំងឺប៉ុណ្ណោះដែលត្រូវការខ្ញុំមិនមែនមករកមនុស្សសុចរិតទេគឺមករកមនុស្សបាបដើម្បីឲ្យគេកែប្រែចិត្តគំនិតមានគេទូស៊ូព្រះយេស៊ូវថាពួកសិស្សរបស់លោកយូហាននិងពួកសិស្សខាងគណៈផារ៉ាស៊ីតែងតែតមអាហារនិងសូត្រធម៌ជាញឹកញាប់ចុះហេតុដូចម្តេចបានជាសិស្សរបស់លោកបែរជានាំគ្នាបរិភោគដូច្នេះព្រះយេស៊ូវមានព្រះបន្ទូលតបទៅគេវិញថាក្នុងពិធីមង្គលការពេលកូនកំឡោះនៅជាមួយតើភ្ញៀវអាចតមអាហារកើតឬទេគេមិនអាចតមបានឡើយថ្ងៃក្រោយពេលគេចាប់ស្វាមីយកទៅទើបភ្ញៀវទាំងនោះតមអាហារព្រះយេស៊ូវមានព្រះបន្ទូលជាពាក្យប្រស្នាថាពុំដែលមាននរណាហាយសម្លៀកបំពាក់ថ្មីយកទៅប៉ះសម្លៀកបំពាក់ចាស់នោះឡើយធ្វើដូច្នេះសម្លៀកបំពាក់ថ្មីនឹងត្រូវរហែកហើយក្រណាត់ចាស់និងក្រណាត់ថ្មីក៏មិនសមគ្នាដែរពុំដែលមាននរណាច្រកស្រាទំពាំងបាយជូរថ្មីទៅក្នុងថង់ស្បែកចាស់ឡើយបើធ្វើដូច្នេះស្រាថ្មីនឹងធ្វើឲ្យថង់ស្បែកចាស់នោះធ្លុះបណ្ដាលឲ្យស្រាហូរចេញហើយថង់ស្បែកក៏ត្រូវខូចខាតមិនខានត្រូវច្រកស្រាថ្មីទៅក្នុងថង់ស្បែកថ្មីកាលបើបានពិសាស្រាទំពាំងបាយជូរចាស់ហើយមិនដែលមាននរណាចង់ពិសាស្រាថ្មីទេព្រោះគេថាស្រាចាស់ឆ្ងាញ់ជាងស្រាថ្មី